English is fun. ភាសាអង់គ្លេសគឺរីករាយ តើអ្នកធ្លាប់រៀនភាសាអង់គ្លេសទេកាលពីមុនមក ប្រសើរណាស់ បន្តិចទៀតយើងនឹងអនុវត្តទាំងអស់គ្នា បានរៀនដែរតែមិនសូវច្រើនមែនទេ មិនអីទេ ថ្ងៃនេះគឺជាឱកាសល្អសម្រាប់អ្នកហើយ ប៉ុន្តែខ្ញុំនឹងមិនបង្រៀនតែម្នាក់ឯងនោះទេ ខ្ញុំនឹងមានមិត្ត2នាក់ទៀតដើម្បីមកជួយខ្ញុំគឺ Tom ដែលគាត់មកពីប្រទេសអង់គ្លេស Hello និង TV មកពីប្រទេសកម្ពុជា Hello ខ្ញុំគ្រាន់តែចង់ឲ្យអ្នកញញឹមបន្ធូរអារម្មណ៍និងធ្វើចិត្តឲ្យរីករាយក្នុងការរៀនជាមួយគ្នាតែប៉ុណ្ណោះប្រសិនបើអ្នកចង់សរសេរក៏សរសេរចុះប៉ុន្តែខ្ញុំចង់ឲ្យអ្នកគ្រាន់តែស្ដាប់និងនិយាយនៅពេលដែលខ្ញុំសួរទៅគឺបានហើយ Tom និង TV ទៅតែនិយាយថាសួស្ដីមកកាន់ពួកយើងតើអ្នកនៅចាំពាក្យនេះទេ Hello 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 មានន័យថាសួស្ដីដូច្នេះបើសិនមកខ្ញុំនិយាយថា Hello ទៅកាន់អ្នកតើអ្នកនឹងនិយាយយ៉ាងម៉េចមកខ្ញុំវិញខ្ញុំស្ដាប់អត់ឮទេសូមម្ដងទៀត Hello ប្រសើរណាស់ Hello ឥឡូវនេះអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺស្ដាប់និងឆ្លើយនៅពេលដែលខ្ញុំសួរវាគឺជាវិធីដ៏ល្អបំផុតក្នុងការរៀនដូច្នេះតើអ្វីដែលយើងនឹងទៅរៀននៅក្នុងថ្ងៃនេះយើងនឹងរៀនអំពីរបៀបនៃការសួររកឈ្មោះរបស់មនុស្សណាម្នាក់និងការប្រាប់ឈ្មោះរបស់អ្នកទៅកាន់អ្នកដទៃផងដែរពួកយើងនឹងរៀនជាមួយ Tom និង Tevi កុំបារម្ភអីប្រសិនបើអ្នកមិនយល់នៅអ្វីដែលគេនិយាយនោះខ្ញុំនឹងបញ្ជូនអ្នកនៅពេលបន្តិចទៀតនេះជាដំបូងសូមស្ដាប់សិន Hello Hi What's your name? I'm Tevi What's your name?I'm Tom. ចាំមិនដែរតើអ្នកយល់ឬអត់សូមស្ដាប់ម្ដងទៀត Hello. Hi. What's your name? I'm Devi. What's your name? I'm Tom. កុំបារម្ភអីប្រសិនបើអ្នកមានអារម្មណ៍ថាដូចជាចាប់មិនបានតទៅសោះយើងនឹងពន្យល់អ្នកទាំងអស់គ្នាឲ្យយល់ហើយនៅចុងបញ្ចប់នៃកម្មវិធីថ្ងៃនេះអ្នកគួរតែអាចនិយាយភាសាអង់គ្លេសបានដូចជា Tom និង Devi អញ្ចឹងដែរLearn about stuff. ជាដំបូងតើពួកគេនិយាយសួស្ដីទៅកាន់គ្នាយ៉ាងដូចម្ដេច? Hello. Hi. Devi និយាយថា Hi. វាជាភាសាផ្សេងមួយទៀតដែលមានន័យដូចនឹង Hello ដែរ គ្រាន់តែពាក្យថា Hi មិនសូវប្រើជាផ្លូវការបន្តិច សូមសាកល្បងថាតាម Devi. Hi. Hi.ល្អណាស់ធ្វើបានល្អឥឡូវប្រសិនបើអ្នកចង់ស្គាល់ឈ្មោះនរណាម្នាក់អ្នកត្រូវប្រើសំណួរបែបនេះ What's your name? តើអ្នកឈ្មោះអ្វី?ឥឡូវនៅក្នុងវគ្គនេះយើងនឹងសិក្សាទៅលើការរៀននិយាយឃ្លាទាំងមូលឲ្យបានត្រឹមត្រូវប៉ុន្តែត្រូវព្យាយាមចងចាំនូវពាក្យសំខាន់ៗទាំងអស់នេះសិនដូចជាពាក្យទី1នោះគឺ What's ការពិតទៅវាគឺជាទម្រង់កាត់របស់ពាក្យពីរម៉ាត់ថា What?is ហើយនៅពេលដែលគេនិយាយរៀងលឿនទៅជា what's what is what's មានន័យថាតើអ្វី your មានន័យថារបស់អ្នក name មានន័យថាឈ្មោះ what's your name what's your nameសូមថាតាមខ្ញុំ What's your name? សូមម្ដងទៀតកុំភ្លេចណាទៅបញ្ចេញសំឡេងបន្ទាប់ពី What? What's your name? ល្អណាស់ឥឡូវសូមស្ដាប់នៅអ្នកទាំងអស់នេះនិយាយអំពីឈ្មោះរបស់ពួកគេម្ដង I'm Charles I'm Celine I'm Frank
Tao bị ở vậy để phụ kê pra nơi bị mục chmua rồi bỏ phụ kê. I'm. Miên này thà, nhóm cư chìa. Ní cư chìa tầm rộng khlây rồi bỏ bịa phí mắt cư I am. I'm. Nhóm cư chìa. Công bà rộng bị viết lăng phê. Cô tập chìa dìm an vi ở trời tới cư bàn hời. Xông thá tạm thóm. I'm. I'm. I'm Tom. I'm Tom. I'm Watana. Chưa nẹ vĩnh. Chưa dìm trai một càng khi mơ. What's your name? Xong mà đón tiết. What's your name? Nẹ có ai trai nơi xùm nùa. What's your name? Đói pra nơi tùm rộng khó bình nị bình tách của bạn đài. My name's Charles. My name's Celine. My name's Frank. Ban lưu ớt. My name's. Tam ca sở xế cư. Chmua rộ bọc nhóm cư. My. My. Names. My name's. My name's Tom. Sao lại bóng cho lại xin nửa bọc nhóm mơ? What's your name? What's your name? Lọn nè, ấy lời ní nè ai thuộc bàn. Dương bàn điên ẩm phì rộp biếp xua chmua nè đập tấy, nâng cho lại tên nâng xin nửa hai. Dành chân ta nè miền đăng tế thà, chmua thom ní đập tới sợ điên nâng phía thà thông chìa phì xa khmai đài. Ấy lời xa lộ bóng ăn ở vọt mê riêng đi chú mới mất phẹo mớ. Hello. Hi. What's your name? I'm Davy. What's your name? I'm Tom. On the street. Tam đồng plow. Vẹn này dân lần chênh ta tam plow xa thiên nạ chú mùi Tom. Tôi chụp chôn bò đợt tế vinh mặt đòn. Hãy đọc bộ kê nị dây phía xa ông lê. Thằng ngày này Tom là tam plow mùi khi nông tì krong phân ông bình. Đã xâm bộ tại đào chôn bò đợt tế. Tom cũng phụng tại xua chú mùi rồi bò phụ kê. What's your name? Ta nẹ chú mùi vậy. Bần ta vì hạt đôi chìa mình sơ cô xong tôi tại sắp và sân bò cột xua xùm nụ bạc nị phliêm tại căn phụ kê. Chia đồng bốn, thông cô ta nị dì xưa đây sân. Hello. Rư cò. Hi. Ta nẹ tìm hai nớ. Phụ dân tự snap ca xong tình yêu rồi viên thông nâng chôn bò rồi tê tiếng nì. Công phê chia dìm chăm chú mô rồi bò phụ kê phong nế. Hello. Hi. What's your name? My name's Chris. What's your name? Hello, my name's Sarah. What's your name? Adam. Ta nẹ bán lưu chú mô rồi bọc bộ kê tế. Xong snap mà đón tiết. Hello. Hi. What's your name? My name's Chris. What's your name? Hello, my name's Sarah. What's your name? Adam. Ê lời ní nẹ chăm chú mô bộ kê hai nớ. Sạn ní dây chú mô bộ kê tùm mớ. Bộ kê chú mô Chris, Sarah, nâng Adam. Xong tha tạm nhóm. Chris, Sarah, Adam. Lõn á, bên ní nạ chè nà nông khuôn anh chưa phía sao ông lê bàn hai. Xong một xa ăn vọt khía ní nè. English is fun! Nước nông vẹt mình tập tình nét dưới nâng đi dây ông Pi ca bằng chênh xùm lên chia phía xa ông lê. Vẹt này nâng chui nẹ bằng ca nơi ca bằng chênh xùm lên nơi bị ni môi được bỏ phía xa ông lê ở bàn trầm trời. Đảm bây chui khi nông nông ca nghiên ní, Tom nước nông mình tập xài sạp. Hello Tom. Hello Vatana. Hai dương cầm viên nẹ xe mạng chất bị xe mùi rút, đại bôn chung mùa bột thá. Hai bôn đến thân ạ tìm phần phí, bôn bác xe mạng chất một châu rùm khi nông ca mì thi được bỏ dương. Hello bột thá. Hello bông bột thá. Được chứ nè, tác bị ở vầy đầy dương nâng dọc một ăn vọt nước nông thân ngay ní. English.
English. ខ្ញុំជឿថាអ្នកប្រកាសជាស្គាល់អត្ថន័យនៃពាក្យមួយនេះប្រែថាភាសាអង់គ្លេសគឺស្រដៀងទៅនឹងឈ្មោះរបស់កម្មវិធីយើងដែរ English is fun. ឥឡូវនេះសូមស្ដាប់ហើយថាតាមថមEnglish. English. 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 មានប្រជាជនខ្មែរយើងជាច្រើនដែលជួបបញ្ហានៅក្នុងការនិយាយពាក្យនេះឥឡូវនេះសូមស្ដាប់នៅមនុស្សម្នាក់ដែលនិយាយពាក្យនេះមិនបានត្រឹមត្រូវ English. ឥឡូវនេះសូមស្ដាប់នៅភាពខុសគ្នានៅពេលដែលថមនិយាយពាក្យនេះវិញ English. តើអ្នកបានឮពីភាពខុសគ្នាដែរទេនៅចុងបញ្ចប់នៃពាក្យគឺមានសំឡេង sh សូមស្ដាប់ម្ដងទៀត English English បញ្ហាគឺនៅត្រង់ថាយើងមិនមានសំឡេង sh នៅក្នុងភាសាខ្មែរដូច្នេះមានមនុស្សច្រើនណាស់ដែលពិបាកនឹងបញ្ចេញសំឡេងនេះឲ្យដូចហើយពេលដែលឮចេញមកគឺដូចជាសំឡេង sh អញ្ចឹងដូច្នេះពួកយើងចាប់ផ្ដើមរៀនទាំងអស់គ្នាយើងបានអនុវត្តនៅការបញ្ចេញសំឡេងហើយឥឡូវនេះដល់ពេលដែលយើងត្រូវប្រកួតប្រជែងក្នុងការបញ្ចេញសំឡេងវិញម្ដងអ្នកនឹងបានឮពាក្យមួយចំនួនប៉ុន្តែសូមកុំបារម្ភពីអត្ថន័យរបស់វាអីគ្រាន់តែប្រាប់ខ្ញុំថាតើអ្នកបានឮសំឡេង sh ឬអត់ហើយនៅពាក្យទី1គឺ sugar yes sugar ចាមានគឺ sugarSugar. ចុះពាក្យទី2 Salt. No. Salt. តែពាក្យនេះអត់មានសំឡេង sh ទេវាគឺ salt. English. Yes. ត្រឹមត្រូវគឺ English. English. ពាក្យបន្ទាប់ French. No. French.ពាក្យនេះក៏អត់មានសំឡេង sh ដែរគឺ French Simple No ពាក្យនេះក៏អត់មានសំឡេង sh ដែរគឺ Simple ចុះពាក្យចុងក្រោយវិញ Sure Sure No វត្ថាទៅតែនិយាយថា No ប៉ុន្តែការពិតទៅពាក្យនេះគឺមានសំឡេង shដាប់ថមម្ដងទៀត Sure Yes Sure Yes ចាពេលនេះវត្ថាឆ្លើយបានត្រឹមត្រូវគឺមាន Sure Sure ខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថានៅរាល់កម្មវិធីនីមួយៗយើងនឹងអនុវត្តនៅសំឡេងថ្មីៗទៀតនៃភាសាអង់គ្លេសដូច្នេះសូមអ្នកទាំងអស់គ្នាកុំភ្លេចអនុវត្តរហូតទាល់តែការបញ្ចេញសំឡេងរបស់អ្នកបានត្រឹមត្រូវ EnglishIt's fun! Keep practicing! And what, Pong? ឥឡូវនេះដល់ពេលរំលឹកនៅអ្វីៗដែលអ្នកទាំងអស់គ្នាបានរៀននៅថ្ងៃនេះខ្ញុំនឹងនិយាយជាភាសាខ្មែរហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នានិយាយជាភាសាអង់គ្លេសដោយមានភ្លេងអមជាមួយផងបន្ទាប់ពីអ្នកនិយាយទេវីនឹងនិយាយឃ្លាដែលត្រឹមត្រូវហើយអ្នកអាចថាតាមនាងម្ដងទៀតរួចនៅតោះចាប់ផ្ដើមពាក្យថាសួស្ដីគឺតើអ្នកនិយាយត្រូវទេឥឡូវស្ដាប់ហើយថាតាមទេវី Hello តើពាក្យកាត់របស់ពាក្យថាសួស្ដីគឺអ្វី Hi តើអ្នកឈ្មោះអ្វី What's your nameឈ្មោះរបស់ខ្ញុំគឺស៊ូ My name's Sue ពាក្យថាភាសាអង់គ្លេស English តើអ្នកនិយាយថា English ឬក៏ English សូមម្ដងទៀតមើល English បច្ចុប្បន្នណាអ្នករៀនបានច្រើនណាស់នៅថ្ងៃនេះឥឡូវអ្នកអាចសម្រាប់បានហើយមុននឹងកម្មវិធីរបស់យើងបញ្ចប់នាងខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់មនុស្សម្នាក់
គឺលោកគ្រូសុធីដែលលោកគ្រូនឹងមកពន្យល់អ្នកទាំងអស់គ្នាអំពីគន្លឹះខ្លីៗក្នុងការរៀនភាសាអង់គ្លេសជម្រាបសួរលោកគ្រូបាទជម្រាបសួរតើលោកគ្រូសុខសប្បាយទេថ្ងៃនេះសម្រាប់ថ្ងៃនេះខ្ញុំសុខសប្បាយជាទេអញ្ចឹងថ្ងៃនេះលោកគ្រូមានគន្លឹះអ្វីសម្រាប់ប្រាប់ដល់អ្នកទាំងអស់គ្នា បាទថ្ងៃនេះខ្ញុំមានគន្លឹះនៃការសិក្សាភាសាអង់គ្លេសមួយសម្រាប់បងប្អូនដែលកំពុងសិក្សាភាសាអង់គ្លេសថ្នាក់ដំបូងនោះគឺការស្ដាប់និងអនុវត្តភាសាអង់គ្លេសហើយខ្ញុំគិតថានោះគឺជាការអនុវត្តងាយៗសម្រាប់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូននឹងរីករាយក្នុងការរៀនភាសាអង់គ្លេសចាសសូមអរគុណចាស់លោកគ្រូសុធី ដោយដែលលោកគ្រូបានជួយមិញអញ្ចឹងហើយកម្មវិធីរបស់យើងក៏ដូចគ្នាដែរគឺចង់ឲ្យអ្នកទាំងអស់គ្នាស្ដាប់និងអនុវត្តតាមពួកយើងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវិធីរៀនរបៀបនេះចា៎នៅពេលនេះខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាចំពោះការយកចិត្តទុកដាក់ស្ដាប់ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបាននូវចំណេះដឹងភាសាអង់គ្លេសថ្មីៗមួយចំនួននៅថ្ងៃនេះហើយរៀនដល់ក្តីរីករាយផងដែរដូច្នេះពួកយើង
Bye. ភាសាអង់គ្លេសគឺរីករាយផលិតដោយ BBC Learning English តាមរយៈអង្គការ BBC World Service Trust និងឧបត្ថម្ភថវិកាដោយមូលនិធិជប៉ុនសហការជាមួយនឹងអង្គការមណ្ឌលគាំទ្រការអប់រំគីសូណា